មិត្តភ័ក្តិទាំងអស់គ្នាសូមស្វាគមន៍មកកាន់ channel របស់ខ្ញុំហើយក៏សូមអរគុណដែលបានចូលមកទស្សនាកម្សាន្តគឺថ្ងៃនេះជាថ្ងៃសៅរ៍ថ្ងៃចូលសម្រាកដូច្នេះហើយខ្ញុំមានឱកាសចេញមកទស្សនាក្រោយផ្ទះមើលថាតើមន់តើដំណាំផ្សេងដែលបែកគ្នាមួយអាទិត្យវាលូតលាស់ប៉ុណ្ណាដែរគឺថាថ្ងៃធម្មតាយើងធ្វើការទៅហើយល្ងាចចេញមកធ្វើបាយធ្វើទឹកតែចឹងទៅវាយប់ល្ងិតបានចេញមកក្រៅហ៎ហើយដូច្នេះហើយថ្ងៃនេះយើងបានពេលអត់ធ្វើការធ្វើអីគេងក៏បានលេតមិនចាំបាច់ភ្ញាក់ពីព្រលឹមមិនថាអញ្ចឹងហ៎ម្នាក់អ្នកធ្វើការមួយគឺថាធ្វើរងចាំតែថ្ងៃសុក្រគេព្រោះអីដឹងថានឹងមានថ្ងៃសៅរ៍ថ្ងៃអាទិត្យដើម្បីចូលសម្រាកតែនឹងសម្រាប់អ្នកដែលធ្វើការពីថ្ងៃច័ន្ទទៅថ្ងៃសុក្រតែអ្នកខ្លះទៀតគឺគេធ្វើការទាំងសុក្រទាំងសៅរ៍ទាំងអាទិត្យអីចឹងក៏មានដែរអានេះគឺជាក្តាតចឹងដល់ខែដែលត្រូវសម្អាតវាហើយពួកយើងក៏កាត់យកអាធាងដែលវាដូចថាត្រូវតិចខូចហើយឥឡូវមើលឃើញដោះមកទៀតហើយស្ញេះក្តាតក៏ដាំចំណេញដែរពួកអីដាំមួយឆ្នាំចឹងឆ្នាំក្រោយកូនច្រើនណាស់រៀលតើក្តាតចំណែកនេះគឺជាដើមត្រប់ពុតញងហើយពួកយើងក៏បានតម្រឹមវាដែរកាត់ឲ្យវាទាបបន្តិចហើយនឹងកាត់ស្លឹកងាប់ហើយឥឡូវឃើញថាចេញផ្កានេះខ្ញុំប្រហែលជាកាត់ឲ្យវាទាបជាងនឹងទៀតផងព្រោះអីវាខ្ពស់ពេកយើងបេះពិបាកដដែលទេម្យ៉ាងដែរតើដាំតែម្ដងដោះមកទៀតនេះអានេះខ្ពស់ពេកទេនេះតកាត់វាខ្លះចំណែកខាងនេះគឺជាដើមត្រប់ស្រួយហើយអ្នកនរគ្នាឃើញគឺថាឆ្នាំនេះអត់បាច់ចាំដាំទេព្រោះអីវាលាស់ម្ដងទៀតស្រួលមួយយ៉ាងដែរយើងគ្រាន់តែកាត់តម្រឹមវាខ្លះទៅហើយនេះគឺជាដើមផ្លែ nectarine អានេះគឺជាអាពូជពណ៌សផ្អែមហើយស្រួយឆ្ងាញ់ក៏ប៉ុន្តែផ្លែវាគឺថាវាចុងគេដូចថាពូជ nectarine ខ្លះគឺបានខែ5ខែ6អីបានផ្លែញ៉ាំហើយក៏ប៉ុន្តែមួយនេះដល់ខែ7អីអាហ្នឹងពេលវាទុំតែសម្រាប់គ្រួសារខ្ញុំគឺថាឲ្យតែចេញផ្លែអាចញ៉ាំបានហ្នឹងខ្ចីហ្នឹងក៏ញ៉ាំដែរឥឡូវហ្នឹងគឺវាកំពុងតែផ្កាវាស្អាតចឹងឥឡូវបែរមកមើលអាដើមដែលថាមានពូជច្រើននៅលើហ្នឹងឃើញឥឡូវវាចេញផ្កាហើយឃើញថាផ្កាវាចម្រុះព្រោះអីមួយដើមហ្នឹងមានផ្លែឈើដល់4ពូជផ្កាឈុកនេះគឺជាមេឃដើមផ្លែ nectarine ក៏ប៉ុន្តែ nectarine នេះគឺជាពូជពណ៌លឿងវាខុសគ្នានឹងអា nectarine ដែលខ្ញុំដាំដែលខ្ញុំបង្ហាញមុនហ្នឹងហើយចំណែកនេះគឺជាដើម apricot នៅនេះខ្មែរយើងហៅដូចជាដើមផ្លែមាក់ប្រេងប្រាំងហើយនេះផ្កាវាពណ៌សមួយនេះចំណែកពណ៌សចិត្តនេះអានេះគឺជាដើមផ្លែផ្លឹមពូជ Santa Rosa ឈ្មោះវារីឯពណ៌ផ្កាឈូកចុងក្រោយនេះអានេះគឺជាដើមផ្លែ peach អញ្ចឹងហើយមួយដើមហ្នឹងដូចខ្ញុំថាអញ្ចឹងគឺមានដល់4ពូជចឹងឥឡូវនេះខ្ញុំគិតថាចង់បន្លែស្លឹកដើមផ្លែទៀបនេះព្រោះអីឥឡូវដល់ខែដែលយើងអាចបន្លែស្លឹកវាអស់ដើម្បីឲ្យវាចេញស្លឹកថ្មីហើយជាមួយគ្នាហ្នឹងគឺអាចនឹងមានឱកាសមានផ្កាដែរហើយបើមានផ្កា
យើងក៏សង្ឃឹមថានឹងមានផ្លែមិនថាអញ្ចឹងទេហើយនេះគឺជាដើមទៀបដែលខ្ញុំទិញមកពីផ្សារគៀងកាលឆ្នាំមុននេះពូជវា$37ចង់កាត់ចង់វាបន្តិចដែរព្រោះលើគេថាពេលណាយើងទុកអាមេឃនេះវាក្រាស់ចឹងទៅដល់ពេលផ្លែមកវាជួយយោងព្រោះផ្លែវាធំណាបើយើងទុកឲ្យវារៀងស្ដើងរៀងស្ដួចចឹងទៅបើសិនជាផ្លែមកវាធ្ងន់ពេកវាខូចដើមណាចឹងបន្តិចទៀតខ្ញុំនឹងចាត់ការវាហើយជាមួយគ្នាដែរគឺខ្ញុំត្រូវធ្វើអាធំនេះដែរដើមនេះលូតលាស់លឿនមែនទែនគឺថាត្រូវកាត់តម្រឹមដើមវាព្រោះអីដូចខ្ញុំថាមិញអញ្ចឹងកាត់វាខ្លះទៅឲ្យវានៅខ្លីតែក៏ពិតឥឡូវហ្នឹងវាចាប់ផ្ដើមដោះប្លុកថ្មីណាដូចអាមួយនេះជាដើមគ្នានេះដូច្នេះហើយគឺត្រូវកាត់វាឲ្យខ្លីមេឃនេះល្អបើសិនជាបានផ្លែល្អព្រោះអីវាធំហើយនឹងបន្លែស្លឹកវាអស់ចឹងបន្តិចទៀតអ្នកទាំងអស់គ្នាចាំទស្សនាថាពេលខ្ញុំចាត់ការជាមួយនឹងដើមពីរនឹងហើយមុខមាត់វាយ៉ាងម៉េចសាងបានធនធានមនុស្សស្មោះនឹងធម្មជាតិការពារទ្វេទៀតបានល្អឥឡូវហ្នឹងខ្ញុំកាត់ស្លឹកហើយកាត់អាចុងមេឃនោះបន្តិចហើយនេះវានៅសល់អាកន្លែងនេះអត់អីទេព្រោះអីបន្តិចទៀតវានឹងក្រៀមទៅយើងគាត់តែប៉ះបន្តិចវាជ្រុះអស់ហើយអញ្ចឹងឥឡូវអាធំមួយនេះម្ដងអូខេឥឡូវដើមទៀបរបស់ខ្ញុំហ្នឹងគឺថាកាត់រួចរាល់ហើយបន្លែស្លឹកអស់ហើយអាខ្លះខ្ពស់ឈងចង់ដល់នេះពេលណាខ្ញុំកាត់ទៅគឺវានៅសល់អាកន្លែងនេះបន្តិចតួចវាអត់អីទេព្រោះអីបន្តិចទៀតវានឹងក្រៀមហើយជ្រុះខ្លួនឯងហើយពេលណាវាជ្រុះទៅវានឹងប្រែរូបទៅជាបែបនេះខ្មៅអញ្ចឹង
ហើយបន្ទាប់មកវានឹងចេញស្លឹកតាមនឹងឃើញទេអានេះចេញហើយចឹងហើយបានខ្ញុំទុកវានឹងហើយផ្កាវាគឺចេញមកជាមួយនឹងស្លឹកហ្នឹងណាចឹងហើយតើឲ្យចាំសង្កេតមើលហើយជាមួយគ្នានឹងផងដែរគឺថាដើមនេះខ្ញុំបានផ្សំពូជផ្សេងណាប្រហែលជា 4-5 មេឃដែរហើយរួចហើយក៏វាជាប់ចឹងហើយខ្ញុំក៏ធ្វើបែបនឹងដែរនេះស្នាមផ្សំហ្នឹងហើយហ្នឹងផ្សំឆ្នាំមុនផងហើយលើមើលឃើញទេដើមខ្លីតែមួយបែកទៅជាពីរហើយអានេះនិងអានេះហើយផ្សំភ្លាមបានផ្កាក៏ប៉ុន្តែខ្ញុំអត់ទុកឲ្យវាផ្លែព្រោះអីវាតែឆ្នាំដំបូងហ៎ហើយនេះគឺជាមេឃដែលខ្ញុំបានកាត់វាចេញហ៎តែក៏ប៉ុន្តែបើសិនជាអ្នកណាគេមានទៀបដើមទៀបហើយចង់បានពូជរបស់ខ្ញុំយកទៅដាំគឺគេយកមេឃនេះឲ្យយកទៅផ្សំមួយនេះល្អព្រោះអីឃើញទេក្រាស់មួយនេះហើយមួយនេះអីOkay, I need to do តែទាំងអស់គ្នាឃើញទេដូចវាចាប់ផ្ដើមចេញប្លូទៅតែដែលខ្ញុំកាត់ចេញគឺវារាងខ្ពស់បន្តិចហើយដល់ពេលខ្ពស់អញ្ចឹងគឺខ្ញុំពិបាកក្នុងការបង្កាត់វាពេលណាវាចេញផ្កាការដែលខ្ញុំផ្សំពូជផ្សេងនៅលើដើមខ្ញុំដើមមិនបានក្រាស់ចេះទេគេឲ្យគឺដូចប៉ុណ្្នេះនេះប៉ុន្តែបើសិនជាដើមគេឲ្យយើងប៉ុណ្ណាគឺយើងមានដើមຂະຫນាតនឹងដែរទៅយើងអាចផ្សំបានហើយខ្ញុំក៏អាចយកពូជនេះយកទៅផ្សំជាមួយនឹងដើមទៀបតូចខ្ញុំដែរប៉ុន្តែឥឡូវខ្ញុំអត់ទាន់ធ្វើទេព្រោះអីវាមានឱកាសច្រើនទៀតណាហើយដើមផ្សំនេះដែរគឺយើងអាចទុកក្នុងទូទឹកកកបានមួយរយៈដែរបើសិនជាយើងអត់ទាន់មានឱកាសផ្សំភ្លាមយើងរក្សាទុកសិនទៅដាក់នៅក្នុងទូទឹកកកដាក់ក្នុងថង់ឲ្យវាមានជាតិសណើមចឹងហើយវាអត់ងាប់ទេហើយការដែលយើងតម្រឹមដើមហើយនឹងបន្លែស្លឹកវាចេញនេះដែរគឺអាស្រ័យទៅលើតំបន់នេះព្រោះថាតំបន់ខ្លះខែនេះវានៅតិចអញ្ចឹងគឺយើងអត់ទាន់ធ្វើទេគឺយើងធ្វើពេលណាដែលថាវាអស់ជាតិទឹកកកចឹងហើយយើងអាចចាប់ផ្ដើមធ្វើបែបនេះបានហើយយើងដឹងដោយសារពេលធាតុអាកាសវារៀងក្តៅតិចគឺវាចាប់ផ្ដើមចេញប្លូកចឹងហើយនឹងជាសញ្ញាដើម្បីឲ្យយើងនឹងចាប់ផ្ដើមតម្រឹមហើយនឹងបន្លែស្លឹកវាចេញឃើញទេខ្ញុំចង់ពន្យល់អ្នកទាំងអស់គ្នាពីរបៀបដែលខ្ញុំជ្រើសរើសមេឃដែលយើងកាត់ចោលអ្នកទាំងអស់គ្នាឃើញនៅម្ដុំនេះគឺថាមេឃវាចងេងចងាងហើយវាមមាញឹកនេះត្រង់កន្លែងនេះគឺបើសិនជាយើងយកល្អគឺយើងត្រូវតម្រឹមឲ្យវារៀងទលាយបន្តិចក៏ប៉ុន្តែឥឡូវហ្នឹងមេឃខ្ញុំហ្នឹងវារៀងដូចនៅទូចហើយណាមួយទៀតខ្ញុំកំពុងតែចាំមើលអ្វីមួយយ៉ាងដើមមួយនេះគឺជាដើមដែលខ្ញុំផ្សំវាមកអញ្ចឹងហើយវាបែកមេឃសាខាអញ្ចឹងហើយនឹងទីបញ្ចប់គឺខ្ញុំចង់ទុកមេឃហ្នឹងពីនេះទៅនេះពីនេះឲ្យត្រង់អញ្ចឹងហើយឲ្យវាបែកអញ្ចឹងដូច្នេះហើយគឺខ្ញុំត្រូវតម្រឹមអាត្រង់នេះហើយនឹងត្រង់នេះចោលដល់អញ្ចឹងទៅអានេះវាអត់ទៅអានេះទេហើយអានេះដោះទៅក៏វាអត់ទៅដែរព្រោះយើងយកអាមេឃនេះហ៎តែឥឡូវហ្នឹងគឺជាឆ្នាំទី2ហើយខ្ញុំចង់សង្កេតមើលសិនថាតើអាមេឃដែលខ្ញុំផ្សំហ្នឹងវារឹងមាំមកអត់ព្រោះបើយើងកាត់ឥឡូវវារៀងស្ដាយអញ្ចឹងហើយយើងចាំមើលតទៅទៀតហើយឥឡូវហ្នឹងឃើញទេមេឃមួយនេះកំពុងដោះចូលទៅខាងនោះហើយតែអនាគតយើងចាំមើលចំណែកអាមេឃមួយនេះគឺវាដោះមកវាទៅក្រោមចេះហ่ะឃើញទេបើទុកឲ្យវែងទៀតគឺវានឹងទៅផ្លូវដល់កន្លែងនេះអញ្ចឹងហើយយើងចាំសង្កេតវាបើសិនជាដើមនឹងវាលូតលាស់ហើយមានផ្លែច្រើនបបោអញ្ចឹងគឺយើងអាចសម្រេចចិត្តកាត់ត្រង់ចំណុចនេះចោលតែឥឡូវហ្នឹងអត់អីទេបើមិនអញ្ចឹងទេយើងកាត់ឲ្យវាខ្លីទៅណាព្រោះបើផ្លែម្ដុំនេះគឺយើងអាចចាត់ការវាបានវាអត់ទៅផ្លូវដើរហ្នឹងហើយតម្រាំតែសម្រាប់ចិត្ត
កាត់មេឃមួយហ្នឹងគួយសម្លឹងគួយពិចារណាដូចថាគិតមើលពីអនាគតរបស់មេឃមួយថាវានឹងដោះទៅទិសខាងណាទិសខាងអីចឹងហ៎ថ្ងៃនេះគឺជាថ្ងៃអាទិត្យចឹងមានន័យថាស្អែកចូលធ្វើការទៀតហើយឥឡូវហ្នឹងខ្ញុំកំពុងត្រៀមធ្វើជ្រក់ល្ហុងលាយគ្រឿងសម្រាប់ជ្រក់រួចរាល់អស់ហើយពណ៌ស្អាតណាស់ស្រស់មែនទេហើយនេះគឺជាល្ហុងការ៉ុតហើយនឹងត្រសក់ដែលបានលាងសម្អាតរួចរាល់ហើយពូតទឹកពូតអីរួចរាល់អស់ហើយត្រាំអំបិលផងដែរដើម្បីឲ្យវានឹងស្រួយអ្នកទាំងអស់គ្នាចាំបានទេសាច់មាន់ដែលថ្ងៃមុនអូនណាលីជួយខ្ញុំប្រឡោហើយរួចហើយប៉ាគេអាំងហើយគេញ៉ាំហើយជក់ចិត្តដល់ហើយញ៉ាំហើយញ៉ាំទៀតញ៉ាំបាយច្រើនហ្នឹងថ្ងៃហ្នឹងប៉ុន្តែអាគ្រឿងប្រឡាក់ហ្នឹងប្រឡាក់សាច់ជ្រូកឆ្អឹងជំនីជ្រូកឆ្ងាញ់ជាងនេះចំពោះពួកខ្ញុំសាកជាមួយសាច់គោសាច់មាន់ហើយនឹងសាច់ជ្រូកឆ្ងាញ់ជាងបានឆ្អឹងជំនីជ្រប់ផងលេខ1ចឹងហើយឥឡូវហ្នឹងគឺខ្ញុំធ្វើជ្រក់ហ្នឹងសម្រាប់អាទិត្យហ្នឹងហើយនឹងប្រឡាក់ឆ្អឹងជំនីជ្រូកម្ដងជាមួយគ្រឿងកូនសក្រីហ្នឹងណាស្រួលញ៉ាំយកទៅធ្វើការធ្វើអីហើយជ្រក់នេះអត់មានចេះថាវទេអញ្ចឹងហើយគឺថាយកទៅធ្វើការគិតថាមានសុវត្ថិភាពព្រោះឯអ្នកខ្លះអាគាំងវាអត់ចូលចិត្តក្លិនជ្រក់ចេះថាវទេខ្ញុំដឹងដោយសារកាលមុនណាកន្លែងធ្វើការខ្ញុំចាស់គេយកអានំប៉័ងដាក់សាច់ផាន់វៀតណាមហើយវាមានជ្រក់ក្នុងនឹងអញ្ចឹងហើយគេថាចំអ្នកណាគេផោមអីស្អុយម៉េចសម្រាប់អ្នកអត់ចូលចិត្តគេថាក្លិនដូចផោមហើយតែអ្នកចូលចិត្តគេថាអានឹងលេខ1ហើយឆ្ងាញ់ក្លិនឆ្ងាញ់ហ្នឹងហើយនេះយើងធ្វើជ្រក់ហ្នឹងហើយយើងដាក់ក្នុងកន្លទៅក្នុងទូទឹកកកញ៉ាំថ្ងៃណាក៏ស្រួលច្បល់ឲ្យចូលគ្នាហើយទុកចោលមួយស្ទុះចាំខ្ញុំយកវាទៅដាក់នៅក្នុងកន្លហើយក៏ទៅថ្ងៃដែលយើងចង់បានថ្ងៃសប្បាយដូចជាថ្ងៃសៅរ៍ថ្ងៃអាទិត្យដូចវាដើរលឿនដល់ហើយថ្មិចបើកមួយផ្លេតឥឡូវថ្ងៃអាទិត្យបាត់បើថ្ងៃធ្វើការវិញយូរច្បល់ឲ្យវាសប់ទៅច្រកចូលកន្លរួចរាល់ហើយដល់ពេលដាក់ក្នុងទូទឹកកកនេះត្រសក់នេះគឺស្រួយអត់តន់ទេព្រោះយើងលាងទឹកអំបិលមិនលាងទេដូចយើងរោយទឹកអំបិលមកស្ទុះចឹងហើយចាំយើងលាងសម្អាតឲ្យពូតទេរួចរាល់ហើយមកមុខអីនៅប្រឡាក់ចឹងជនីទៀតសាលមិញប្តីទៅសាអាស៊ីហើយឃើញតរៀនល្អមួយអាកកហើយដូច្នេះហើយគាត់រើសបានល្អមែនមួយផ្លែហ្នឹង$21មួយផោន$3ហើយបកទៅសាច់វាអត់ល្អទេណែនតឹងល្អព្រោះអីពេលខ្លះយើងទិញអាកកទៅពេលយើងបកទៅទឹកនេះញ៉ាំអស់ហើយនេះចង់សល់តែ3ដុំហ្នឹងគាត់ទៅបកភ្លាមហ្នឹងប្តីលាងអស់2ដុំម្នាក់ឯងបាត់ហើយ
ក្នុងនេះគឺមានសបកត្រសក់ការ៉ុតហើយនិងគល់ស្ពៃខ្លះដែលនៅសល់ពីការធ្វើម្ហូបឥឡូវហ្នឹងយកទៅឲ្យមាន់ញ៉ាំកុំឲ្យខាតកុំឲ្យចៀតធុងសារ៉ាម Here's one. More. Yay! Wrong turn. Okay, your turn. You did. Uh-oh. ចូលទាំងមនុស្សឡើយ No more. Your hand's gonna get right. Okay, no more. See? The function. Yeah, I do it to marshmallow. Okay, get more. Try to do it. There, good boy. See? Good boy. That. No. ញ៉ាំបន្លែមាន់ទៅ I'm gonna let him eat it. Let him eat it then. Pling. Let's go. Yay! Yay! Chicken! You okay? Oh, wait, that one's not good. Not done yet. Oh, hi. Not yet, look. There's lots of pieces. Lần nghịch ní cất thà tập xa đi đây. We're going salad there. Yeah, tập xa tình mà hôm. Ngày muốn tập xa gì rồi trời, tình cơm xóm nâng bài gì tay nư sạch thông á. Bởi xa kén vì lụa sạch. Chúng tôi nhóm nhưng cái thà con đập hiệp lõ chiêng đôi chia sạch cô đôi cò sạch trục sạch ấy á. Stay all clear. Unati trong tu sick mai. Unai trong yum ice cream. Unati trong yum ice cream lên bubble. Hay tao sọc mai tao nhắm ice cream hay lên lập bubble? Yeah. Hay thôi tiền? Unati tu ting doll and slime. And slime? Yeah, like a colorful slime with my friend. Hay nó sọc mai cái miền? Yeah. Eli trong tu sick mai. Tu sick mai. Trong tu sick mai art. Cùng sai. Vậy mơ. Hết chân đâu. Hết chân đâu. Ba chân ôm đấy. Nổ Hết cái. mơ. Chặt tiết. My dad took out because he buy money for going to Naly and go to Khmer and to buy toys. Ba thôi ca đầm bây giờ lui tại đó lên nó sọc mai. Yeah, and buy toys too. Tin thôi ai nè kì. The toy I Unati. Unati's line mommy because Unati I got mommy and Unati's line mommy. Slime mommy. Yeah. Chứ ngày muốn nào đi prap thao slime mommy. And because Unati line mommy so I done. Tràn. Yeah, and Unati took it Eli by mommy. They done. Hay đây bạn cho chật pa hay đây bạn cho chật Eli. Because Papa and John took it way and took it lane.
ba chơi chật váy hay chơi chật lên Yeah, ba tôi chơi cháu blue ball là từ lúc khôi onadi. hay cho pe ba váy là lý khăn nhé Yeah, onadi không nè, onadi thôi chơi lồng bốc ba. Hay đâu ba vô ai váy Use cái. vô chơi cơ Yeah, not the thông với cha. ở vô với cha And may onadi brush your teeth. The ba thằng wash your hand and ba waste cái lên nâng and be chơi. rồi ấy ba ơi Naly tờ liền đầy hay tờ pe đuôi Naly liền đầy hay Naly tờ đó thằng mình tiền hay chẳng hay ba châu tớ đặt pi chơi cơ No, ở pi mà tờ muối á Yeah. hay chưa Ở chưa hay miền dùng ấy khăn á nó hay mấy bạn ba váy Because I brush my teeth. Now I wash my hand. Don't let us up. And I got this for mommy. Hay mommy made đai váy Naly á No. Onati like the Khmer. Naly sẽ lạnh từng ọc kia sẽ lạnh bên á Ona like a chân. sẽ lạnh trơn Yeah. ម្សិលមិញចំណាយពេលតម្រឹមដើមឈើដើមផ្លែទៀបនឹងហើយពួកយើងគឺត្រូវចាត់ការជាមួយនឹងដើមឬក៏គុម្ពផ្កានេះទៀតដែរដាំនឹងមិនទាន់នឹងបានមួយឆ្នាំផងមើលអ្នកទាំងអស់គ្នាឃើញទេកូននៅស្ញេះដូចកូនចេកចឹងចំណែកនេះគឺជាគល់ក្តារហោរាខែទៅជាវាខូចទៅស្លឹកគេតែគល់នៅល្អឬក៏ឫសវានៅល្អចឹងហើយគោលបំណងពួកយើងគឺថាត្រូវកាត់វាឲ្យដល់ខាងក្រៅហ្មងណាដើម្បីឲ្យវាចេញថ្មីដូចក្តារចឹងឃើញទេចេញចំណែកនេះគឺចឹងដែរគឺយើងកាត់វាឲ្យដល់គល់ហ្មងព្រោះអីវាដោះលឿនណាមើលឡើងខ្ពស់ឥឡូវហ្នឹងសូមអ៊ុបដេតអ្នកទាំងអស់គ្នាពីដើមផ្កាអូគីដេខ្ញុំបន្តិចចុះគឺដើមមួយនេះឬក៏ផើងមួយនេះហាគឺខ្ញុំយកមកដាំវានៅផ្ទះនេះបាន7-2ឆ្នាំហើយឃើញថាឆ្នាំនេះបានផ្កាល្អក្រាស់ល្អហើយគុំច្រើនទៀតគឺខ្ញុំដាំតាំងពីខ្ញុំនៅអូក្លិនប៉ុន្តែខ្ញុំមូមក Stockton ហ្នឹងទៅវាដូចថាវាសម្រាប់មួយឆ្នាំណាឆ្នាំមុនអត់មានផ្កាទៅសោះឆ្នាំនេះវាសងឲ្យវិញហើយពួកយើងស្រឡាញ់ដើមផ្កាហ្នឹងឬក៏ដើមផ្កាប្រភេទហ្នឹងដូច្នេះឲ្យទៅទិញនៅCostco ឆ្នាំមុនអ្នកដែលថាបានតាមដានវីដេអូខ្ញុំរហូតមកឃើញហើយគឺខ្ញុំទិញឡើង4គុំដាក់2គុំនៅក្នុងនោះហើយដាក់2គុំនៅក្នុងនេះក៏ប៉ុន្តែអានេះអត់ដឹងហេតុអីឥឡូវវាងាប់មួយគុំទៅនៅសល់មួយគុំហើយខែនេះគឺខែដែលវាត្រូវផ្លែខែនេះគឺជាខែដែលវាត្រូវចេញផ្កាក៏ប៉ុន្តែឆ្នាំនេះអត់ផ្កាទេតែយើងទិញមកវាមានផ្កាហើយផើងមួយនេះឃើញថាវាដុះកូនច្រើនណាស់ដូច្នេះហើយយើងសង្ឃឹមថាឆ្នាំក្រោយខែនេះវានឹងចេញផ្កាច្រើនហើយក្រាស់ដូចខាងនេះដែរនេះតែពណ៌វាផ្សេងហ្នឹងហើយ vlog មួយនេះគឺមានតែប៉ុណ្្នឹងទេភាគច្រើនគឺថាបង្ហាញអ្នកទាំងអស់គ្នាពី update ដំណាំនៅក្នុងសួនបន្តិចបន្តួចសង្ឃឹមថាអ្នកទាំងអស់គ្នាមិនធុញទ្រាន់នឹងមើលទេតែបើមិនចូលចិត្តអាចប្រាប់ខ្ញុំបានអូខេអរគុណមិត្តភក្តិទាំងអស់គ្នាដែលបានតាមដានទស្សនា vlog របស់ខ្ញុំរៀងរហូតមកគ្រប់ភាគគ្រប់នាទីយើងចាំជួបគ្នានៅវគ្គបន្តទៀតអូខេអរគុណច្រើនបាយបាយ